ុខក្នុងបច្ចុប្បន្នក្តីទេវលោកក្តីព្រហ្មលោកក្តីវិហារធម៌នៅដោយសេចក្តីស្ងប់ស្ងាត់ក្តីដំណើរធម្មយាត្រាដង្ហែព្រះដ៏មានប្រភាកក្តីគឺសុទ្ធតែនៅក្នុងកណ្ដាប់ដៃយើងទាំងអស់តើយើងត្រូវទៅតវ៉ាទាមទារអំពីអ្នកដតីណាអ្នកណាគេឲ្យស្អីយើងបានសទ្ធាសិលសុតៈចក្យបញ្ញាគុណធម៌5ប្រការនេះទើបឲ្យសម្រេចបានបៃតងលេខ26ទំព័រ401បើមិនមានសទ្ធាទេទោះមានប្រាក់ច្រើនប៉ុណ្ណាក៏មិនអាចទិញយកបុណ្យមកជាសម្បត្តិបានឡើយសទ្ធាទុតិយាបរិសាសសហោតិសទ្ធាជាមិត្តនាំបុរសស្ត្រីទៅកាន់សុគតិភពនិងព្រះនិព្វានបេដកភាក29ទំព័រ99សទ្ធាធវិតាំងបរិសាសសសាថាំងសទ្ធាជាទ្រព្យដ៏ល្អប្រសើររបស់មនុស្សប្រុសស្រីក្នុងលោកនេះបេដកភាក54ទំព័រ62សទ្ធាយតរតីអោខាំងបុគ្គលឆ្លងអន្លង់ទិដ្ឋិបានដោយសទ្ធិន្ទ្រីដែលជាបតដ្ឋាននៃសោតាបត្តមៈបេដកលេខ54ទំព័រ62សុខាសទ្ធាបតដ្ឋិតាសទ្ធាដែលបុគ្គលតម្កល់សុខហើយនាំមកនៅសេចក្តីសុខបេដកលេខ52ទំព័រ91ថាគេបោកប្រាស់ទៅមិនចូលចិត្តដល់ទៅការពិតចាស់ឈឺស្លាប់ឃើញឮយ៉ាងនេះយ៉ាងនោះលាក់ក៏រឹតតែទាស់ចិត្តទៅទៀតភ័យស្អប់ទីបំផុតក៏ចាញ់បោកខ្លួនឯងគឺចិត្តដែលមានឆន្ទរាគៈបោកឲ្យយើងស្រឡាញ់រូបកាយប្រកាន់បញ្ចខន្ធថាជាអត្តាខ្លួនឯងប្រព្រឹត្តបាបផ្សេងផ្សេងដើម្បីបំរើតាមតណ្ហាអភិសង្ខារបានកើតឡើងព្រោះអវិជ្ជាជាមូលនៃវដ្តសង្សារតម្លៃនៃជីវិតមនុស្សនៅលើលទ្ធផលនៃការងារថោកឬថ្លៃទៅតាមការប្រព្រឹត្តវាសាធសោតបៃតងលេខ25ទំព័រ222កាមុណាវសលោហោតិកាមុណាហោតិព្រមណោបើដោយបរមត្តធัวស្មើគ្នានៅត្រង់មិនមានអត្តាអ្វីអ្វីដែលកើតឡើងអំពីបច្ច័យគឺជាផលនៃបច្ច័យសូនចាក់ខ្លួននិងសូនចាក់វត្ថុជារបស់ខ្លួនដូចគ្នាមោខរាជស្មើអាចញែកថ្មដុះល្អជាផ្កាចិត្តល្អឧស្សាហ៍ការងាររុងរឿងឱកាសដួងច័ន្ទដួងតារាមិនមែនអ្នកណាចេះតែបានឱកាសមនុស្សល្អធัวកល្យានព្យាយាមឲ្យបានកុំខានឡើយឱកាសសទ្ធិមិនស្មើគ្នាតែឱកាសជាមនុស្សចិត្តល្អមិនថាមានឬក្រមានស្មើគ្នាល្អគួរកាន់យកពិតថាមិនរើសអ្នកមានអ្នកក្រធ្វើជាមនុស្សល្អមិនបាច់សោកប្រាក់តែត្រូវប្រយ័ត្នឆ្លងកាត់សក្ការៈកតិកាមៈគ្រោះថ្នាក់បាក់កមនុស្សចង់ដឹងរឿងមិនល្អរបស់យើងមានច្រើនប៉ុន្តែអ្នកជួយចាត់ដឹងរឿងល្អរបស់យើងមានតិចមនុស្សហៃអើហៃអើនឹងយើងនឹងមានច្រើនប៉ុន្តែអ្នកយកចិត្តទុកដាក់នឹងយើងពិតមានតិចមនុស្សដែលសង្ឃឹមអ្វីៗអំពីយើងមានច្រើនប៉ុន្តែអ្នកដែលសង្ឃឹមអ្វីៗឲ្យយើងមានតិចមនុស្សចូលចិត្តវិនិច្ឆ័យរឿងយើងមានច្រើនប៉ុន្តែអ្នកដែលស្គាល់យើងពិតប្រាកដមានតិចក្នុងបណ្ដាអ្នកតិចនោះសុទ្ធតែមានម៉ែមានឪរបស់យើងដូច្នេះយើងមិនចាំបាច់ធ្វើល្អដើម្បីបង្អួតអ្នកណានោះទេគួរធ្វើល្អដើម្បីតបគុណនិងដើម្បីចិត្តខ្លួនឯងបានសុខ
នៅស្ងប់ស្ងាត់ម្នាក់ឯងក៏ជួយឲ្យយើងបានគិតឃើញក្នុងអ្វីដែលមិនធ្លាប់បានគិតបញ្ហាមិនមែននៅក្នុងរឿងនោះឡើយព្រោះរឿងមិនមានដោយបរមត្ថដូច្នេះបញ្ហានៅក្នុងចិត្តយើងទេដំណោះស្រាយដែលជាការឆ្លើយតបនឹងបញ្ហាគឺសភាពសូន្យទទេចាក់ខ្លួននិងសូន្យទទេចាក់វត្ថុជារបស់ខ្លួនសញ្ញតោលោកាំងអវេខាសុមោឃរិយជាសតិសតោ3ដកលេខ68ទំព័រ64